ប្អូនប្រុសគាត់ចិញ្ចឹមមាន់ចិញ្ចឹមគោបែបបុរាណបុរាណបែបងាយងាយស្រួលតែម្ដងរស់នៅបែបមានក្តីសុខជាមួយនឹងការចិញ្ចឹមសត្វរបស់គាត់បែបងាយងាយហើយចំណាយដើមទុនទាបបំផុតមែនទែនហើយរស់នៅបែបនេះគឺសប្បាយមែនទែនបាទឃើញហើយគឺនឹកដល់កាលពី20ឆ្នាំមុនពុកម៉ែបងប្អូនប៉ុន្មានអ្នកដែលកំពុងតែនៅចិញ្ចឹមមាន់ទាជ្រូកគោបែបបុរាណបែបនេះបាទឃើញសកម្មភាពនេះហើយគឺធ្វើឲ្យនឹកដល់កាលពីមុនមែនទែនបងប្អូនឃើញហើយរីករាយក្នុងចិត្តតែម្ដងបាទហើយនៅក្នុងវីដេអូនេះគឺបងប្អូនប្រុសគាត់គឺជាកសិករជនជាតិថៃដែលគាត់តែងតែដើរថតសម្ភាសកសិករជនជាតិថៃអំពីការធ្វើកសិកម្មចម្រុះការចិញ្ចឹមសត្វមាន់ទាជ្រូកអីហ្នឹងបាទប៉ុន្តែក្រៅតែពីដើរសម្ភាសគាត់ក៏បានយកពេលវេលារបស់គាត់មកចិញ្ចឹមមាន់ទាគោបែបបុរាណបាទដែលងាយងាយបំផុតហើយធ្វើបែបនេះគឺចំណាយដើមទុនទាបគោលដៅរបស់គាត់គឺចិញ្ចឹមដើម្បីទុកបរិភោគបាទប៉ុន្តែយូរយូរទៅមាន់ក៏វាកើនច្រើនធ្វើឲ្យគាត់បរិភោគមិនអស់ក៏លក់នេះហើយគឺជាមាន់របស់គាត់ប្អូនប្រុសគាត់ប្រឡែងពេញដីរបស់គាត់តែម្ដងហើយទីធ្លាដីរបស់គាត់គឺពិតជាធំមែនទែនបងប្អូនបាទហើយមាន់របស់គាត់ធំធាត់ល្អណាស់ហើយវាមានសេរីភាពក្នុងការដើរហើរបាទហើយក្រៅតែពីចិញ្ចឹមមាន់គាត់ក៏ចិញ្ចឹមគោបាទគោរបស់គាត់នេះគឺគាត់និយាយថាកាលពីគាត់ទិញចូលគឺប្រហែលជា7ទៅ8ក្បាលទេប៉ុន្តែបច្ចុប្បន្នគឺវាឡើងដល់រហូតគាត់12ទៅ14ក្បាលបងប្អូនមានអានៅក្នុងពោះមានអាទៅបង្កើតបាទគឺល្អមែនទែនណាបងប្អូនបាទហើយបងប្អូនទស្សនាមើលគឺសកម្មភាពនេះគឺបែបបុរាណណាបងប្អូនគឺក្រោកព្រឹកឡើងគឺបាចចិន័យឲ្យមន់ស៊ីបាទហើយនេះមិនជាពេលវេលាដែលត្រូវបាចឲ្យវាស៊ីទេប៉ុន្តែគាត់ថតវីដេអូគាត់ហៅវាមកណាបាទគាត់ហៅវាមកដោយបាចចិន័យឲ្យវាស៊ីបាទចិន័យគឺមានអីច្រើនទេគឺស្រូវអង្ករនឹងឯងបងប្អូននេះគឺជាសកម្មភាពបែបបុរាណណាពួកបងប្អូនទាំងឡាយណាដែលរស់នៅក្រៅស្រុកឬក្នុងស្រុកដែលបានមើលវីដេអូនេះខ្ញុំជឿថានឹកដល់អតីតកាលមែនទែនបាទអតីតកាលដែលធ្លាប់តែរស់នៅបែបស្រុកស្រែបែបជនបទបែបបុរាណសบายបងប្អូនកាលនោះគឺមិនត្រូវការចំណាយលុយកាក់អីច្រើនទេកាលពីសម័យមុនណាបាទប៉ុន្តែឥឡូវប្រុសគាត់បាននិយាយថាគាត់ចិញ្ចឹមមាន់នៅពេលបច្ចុប្បន្ននេះមានចន្លោះពី40ទៅ50ក្បាលណានេះវាអត់ទាន់ចេញមកស៊ីអស់ណាបើវាមកអស់គឺច្រើនបាទហើយគាត់និយាយថាគាត់ចិញ្ចឹមមាន់នេះចំណេញពីរយ៉ាងទី1គឺគាត់បានបរិភោគចាប់បរិភោគធ្វើម្ហូបធ្វើអីហ្នឹងបាទបរិភោគក្នុងក្រុមគ្រួសារហើយទី2គាត់បានចាប់លក់បាទដំបូងឡើយគឺគោលដៅរបស់គាត់គឺចិញ្ចឹមដើម្បីចាប់ធ្វើម្ហូបទេប៉ុន្តែនៅពេលដែលចិញ្ចឹមយូរទៅវាចេះតែកើតកូនបន្តហើយគាត់ក៏មានចំនួនមាន់ច្រើនហើយគាត់ក៏ចាប់លក់វាខ្លះទៅព្រោះវាច្រើនគាត់ថាមិនទុកឲ្យវាច្រើនពេកនោះទេកាលណាតែច្រើនពេកគឺពិបាកក្នុងការគ្រប់គ្រងចំណាយទៅលើចំណីរបស់វាកាន់តែច្រើនដូច្នេះគាត់គ្រប់គ្រងមិនឲ្យវាកាន់តែច្រើនពេកនោះទេបាទនេះពុកម៉ែបងប្អូនទស្សនាមើលចោះគោហើយនឹងមនុស្សគឺមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាមែនទែនបងប្អូនបាទឃើញហើយគឺអារម្មណ៍ល្អមែនទែនបាទហើយទាំងមន់ទាំងមនុស្សទាំងគោគឺរស់នៅជាមួយគ្នាបែបរីករាយបាទរីករាយបែបជីវិតបែបស្រុកស្រែបែបជនបទបែបបុរាណហើយមន់បងប្រុសគាត់ចាំបាន4ឆ្នាំហើយបាទតាំងតែពីគាត់ចាប់ផ្ដើមចាំណាហើយពីបានទស្សនាវីដេអូនេះហើយសម្រាប់បងប្អូនដៃថ្មីដែលគាត់មានពេលទំនេរច្រើនហើយចង់ឆ្លៀតចិញ្ចឹមមន់បែបងាយៗតាមរបៀបបងប្អូនប្រុសនេះអាចចិញ្ចឹមបានបងប្អូនបាទពីព្រោះថាចិញ្ចឹមគឺយើងអាចយកទៅបរិភោគដោយខ្លួនឯងបានហើយយើងក៏អាចចាប់លក់បានដែរយើងចិញ្ចឹមមកល្មមតាមតែយើងអាចគ្រប់គ្រងបានពីព្រោះថាយើងចិញ្ចឹមកាន់តែច្រើនចំណីរបស់វាក៏កាន់តែច្រើនផងដែរបាទយើងមើលនេះគឺទេសភាពគឺស្អាតមែនទែនបងប្អូនបាទទេសភាពបែបនេះគឺទេសភាពបុរាណតែម្ដងអត់មានទ្រង់អត់មានអីមកញ៉ែញ៉ៃនោះទេបាទព្រោះថាដី
គាត់នឹងគឺទីធ្លាធំទូលាយបងប្អូនបាទគោនិងមនុស្សគឺអង្គុយលេងជាមួយគ្នាតែម្ដងបាទនឹកឃើញការនៅវ័យកុមារបងប្អូនមិនដឹងថាបងប្អូនដែលបានទស្សនាវីដេអូនេះគឺធ្លាប់លេងជាមួយគោជាមួយមាន់ដែរឬទេបាទចំពោះវីដេអូមួយនេះគឺខ្ញុំបាទមិនបានលើកឡើងជាចំណេះដឹងទាក់ទងនឹងកសិកម្មអ្វីនោះទេប៉ុន្តែគ្រាន់តែចង់បង្ហាញជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាកំសាន្តអារម្មណ៍សប្បាយរីករាយតែប៉ុណ្ណោះពីព្រោះថាឃើញសកម្មភាពនេះគឺវាល្អពេកបងប្អូនបាទចាំមន់បាទចំណៃបែបសាមញ្ញសាមញ្ញតែម្ដងបាទហើយមើលហើយគឺមានក្តីសុខតែម្ដងបាទដូច្នេះហើយក៏ចង់លើកយកមកបង្ហាញជូនទៅដល់ពុកម៉ែបងប្អូនបានទស្សនាឲ្យមានអារម្មណ៍ល្អឲ្យមានក្តីសុខជាមួយនឹងវីដេអូនេះផងដែរបងប្អូនបាទគឺល្អមែនទែនណាបងប្អូនបាទយើងចាំបែបនេះគឺចំណាយដើមទុនទាបបំផុតពីព្រោះថាយើងមិនចាំបាច់ទៅត្រៀមចំត្រង់គោត្រង់មិនអីឲ្យស្អាតស្អាតអីខ្លាំងណាស់ណាទេបងប្អូនគឺមានដីបែបនេះគឺប្រឡេងវាតែម្ដងបាទគោគឺចងឲ្យវាស៊ីពេញនឹងតែម្ដងស្មៅចំបើងបាទយើងមានពីរហ្នឹងទៅគឺជាចំណីជាអាហាររបស់វាហើយឲ្យវាផឹកទឹកហើយគោប្រភេទនេះគឺវាស៊ីតិចទេវាគោទូចទូចបាទមិនមែនជាប្រភេទគោប្រាំម៉ាន់ប្រាម៉ោយទេបាទគោនេះគឺវាស៊ីតិចបងប្អូនបាទហើយបងប្អូនដែលបានទស្សនាហើយបើសិនជាសប្បាយចិត្តជាមួយនឹងវីដេអូមួយនេះសូមខមមិននៅខាងក្រោមវីដេអូបាទផ្ដល់មតិយោបល់ខាងក្រោមមកបាទថាបានទស្សនាហើយរីករាយជាមួយនឹងការមើលវីដេអូមួយនេះបាទអត់ហើយឥឡូវនេះបងប្អូនប្រុសគាត់កំពុងតែចង់បង្ហាញអ្វីថ្មីថ្មីនៅក្នុងការចិញ្ចឹមរបស់គាត់ជាបន្តទៀតបងប្អូនតោះតាមដានទាំងអស់គ្នាថាមានអ្វីជាបន្តទៀតថាគាត់បង្ហាញអីបាទហើយនេះគឺជារោងមួយដែលគាត់ផ្ទុកចំណីឬក៏ផ្ទុកអ្វីផ្សេងៗបងប្អូនរបស់របរហើយនេះគឺជាសុំត្រង់មន់គាត់ថាមន់ណាដែលចិញ្ចឹមហើយជួយចិត្តចូលផ្ទះឬក៏ដាស់ដីគេគាត់មានវិធីបាទធ្វើកុំឲ្យវាដើរទៅបានទៀតទី1គាត់ចាប់វាក្រងទុកតែម្ដងបងប្អូនបាទក្រងទុកនឹងគឺដើម្បីអីទី1គឺអាចចាប់ធ្វើមកហូបតែម្ដងបាទពោះវាបកកែដើរចូលផ្ទះឬក៏ដើរទៅចូលផ្ទះគេអីបាទនឹងទី1គឺចាប់ធ្វើមកហូបបាទទី2បើសិនជាមានគេតេញគាត់នឹងលក់ឲ្យគេយកទៅណាទៅទៅធ្វើបែបនេះគឺវាលែងចូលបានហើយបាទហើយនេះគឺជាមិនដែលជាកន្លែងមិនពងបាទក៏រៀបចំមិនពងបែបបុរាណបរានបាទបងប្រុសនឹងគាត់ប្រសពរងនឹកឃើញបាទគាត់ក្មេងទេប៉ុន្តែគាត់ចេះរងនឹងអាវិធីបែបចាប់បែបចំណាយដើមទុនទាបធ្វើមហូបហាបាទនេះជាមន់ចែបងប្អូនបាទមន់ចែគាត់ចាំគាត់ដាក់កត្រកនឹងគឺពោះមែនតែនបងប្អូនផាយវាហើរឡើងទៅក៏មិនដឹងបាទមើលទីធ្លារបស់គាត់គឺធំទូលាយមែនតែនបាទគឺចាំសัตว์បានច្រើនបើសិនជាយើងចាំណាបាទប៉ុន្តែសម្រាប់គាត់គាត់ចាំតែមកលមោមទេដើម្បីងាយស្រួលក្នុងការគ្រប់គ្រងហើយគាត់ក៏ជាអ្នកដើរសម្ភាសកសិករយើងបាទមិនមែនកសិករខ្មែរយើងទេណានឹងគឺជាកសិករថៃបាទគាត់ដើរសម្ភាសកសិករថៃអំពីរបៀបរបបនៃការធ្វើកសិកម្មបែបចម្រុះការចិញ្ចឹមសត្វអីផ្សេងៗក៏ដល់សម្ភារហើយបាទគឺច្រើនមែនទែនបាទនេះគឺត្រង់មាន់ដែរបងប្អូនបាទមាន់នេះគឺជាប្រភេទមាន់គាត់ចិញ្ចឹមយកពងបាទដើម្បីយកពងវាយកមកបរិភោគយកមកស្ងោយកមកចៀនហ្នឹងបងប្អូនបាទគាត់ចិញ្ចឹមដូចគ្នាបាទគាត់មានមាន់សាច់មាន់ចិញ្ចឹមយកពងបាទហើយចូលមកដល់ចំណុចនេះក៏ជាប្រភេទមាន់មួយប្រភេទដែរបាទដែលគាត់បានចិញ្ចឹមយកពងវាយកទៅបរិភោគដូចគ្នាបាទមាន់មួយប្រភេទនេះគាត់ហៅឈ្មោះវាថាមាន់យក្សប្រាម៉ាបងប្អូនបាទមាន់យក្សប្រាម៉ាតែរូបរាងដូចជាមិនមែនជាយក្សទេគឺមិនសោះធំហ្មងបងប្អូនបាទប៉ុន្តែមាន់នេះវាមានលក្ខណៈរូបរាងស្រស់ស្អាតបាទមិនត្រឹមតែស្រស់ស្អាតទេពងរបស់វាក៏អាចយកមកបោះដីពងបានដែរព្រោះគាត់ចិញ្ចឹមយកពងបងប្អូនបាទហើយនេះគាត់បង្ហាញថាមាន់របស់គាត់នោះដែលទើបតែកើតកូនបាទបដើកូនស៊ីចំណីនៅក្នុងដបក្នុងព្រៃនឹងបានបែបបុរាណអញ្ចឹងឯងបងប្អូន
បានបន្ទាប់ពីយើងបានទស្សនាកំសាន្តក៏ដូចជាបាននៅគំនិតល្អៗជាច្រើនពីក្នុងវីដេអូនេះសម្រាប់បងប្អូនដែលថ្មីដែលមានចំណាប់អារម្មណ៍ចង់ចិញ្ចឹមក៏សូមគិតគូរឲ្យច្បាស់សិនហើយសួរខ្លួនឯងថាធ្វើបែបនេះគឺធ្វើដើម្បីអ្វីបាទហើយយើងត្រូវតែមានផែនការឲ្យច្បាស់លាស់ជៀសវាងយើងធ្វើហើយយើងធ្វើមិនច្បាស់លាស់គឺធ្វើឲ្យខកបំណងបាទពីព្រោះថាការរស់នៅប្រចាំថ្ងៃរបស់យើងគឺតែងតែត្រូវការចំណាយបាទពីព្រោះថាបើយើងមានការហូបចុកគ្រប់គ្រាន់មានម្ហូបអាហារដែលយើងអាចចិញ្ចឹមអាចដាំបានខ្លួនឯងប៉ុន្តែការរស់នៅនៅពេលបច្ចុប្បន្នគឺត្រូវការចំណាយបាទបើមិនថ្លៃសាលាក៏ថ្លៃពេទ្យថ្លៃអីបាទគឺវាគឺអត់មិនបានទេបងប្អូនបាទអញ្ចឹងយើងត្រូវតែសួរខ្លួនឯងច្បាស់សិនថាតើយើងធ្វើបែបនេះធ្វើដើម្បីអ្វីចង់បានចំណូលពីការចិញ្ចឹមឬក៏ចិញ្ចឹមដើម្បីតែទុកបរិភោគក្នុងក្រុមគ្រួសារសម្រាប់វីដេអូមួយនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងទៅចុះបើសិនជាមានកំហុសឆ្គងត្រង់ចំណុចណាមួយក៏សូមការអភ័យទោសពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទជាចុងក្រោយក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនមានសុខភាពល្អនិងជម្រាបលាបាយបាយ